អរុណរឿងរេងលើមេឃគ្នាយើងជួបជុំគ្នាដោយរីករាយអរុណរឿងរេងលើមេឃគ្នាយើងជួបជុំគ្នាដោយរីករាយយុវជនយងវែកតៃមិញពូតាយាយទាំងអាយទាំងនាយឆៃនំបញ្ចុកនំបញ្ចុកដែរចោសន្តិភាពសាមគ្គីឯកភាពក្រុមភូមិស្រុកនំបញ្ចុកដែរចោសន្តិភាពសាមគ្គីឯកភាពគ្រប់ភូមិស្រុកថ្ងៃទី9ហូបនំបាញ់ចុកនំនាំក្តីសុខគ្រប់អាត្មាអើអើយនំបញ្ចុកសន្តិភាពមកដល់ហើយអមីមីញ៉ាអើយសូមពិសាយនំបញ្ចុកសន្តិភាពមកដល់ហើយអមីមីញ៉ាសូមពិសារៀបចំរួចស្រេចតាមត្រូវការអញ្ជើញពិសាដោយមេត្រីអើយស្រុកយើងរុងរឿងភូមិរីករាយមិញពូតាយាយលែងព្រួយភ័យស្រុកយើងរុងរឿងភូមិរីករាយមិញពូតាយាយលែងព្រួយភ័យសន្តិភាពអង្គភិវឌ្ឍគ្រប់វិញសៃសម័យដែលចូលហ៊ុនសែនឧត្តមប្រជារីករាយរុងរុងរឿងកេរ្តិ៍ឈ្មោះជាតិយើងខ្ពង់សង់សមប្រជារីករាយរុងរុងរឿងកេរ្តិ៍ឈ្មោះជាតិយើងខ្ពង់សង់សមភូមិស្រុកចិនឆ្ងាយផ្លូវតូចធំថ្ងៃនឹងជួមជុំហូបនំបញ្ចុកអើយនំបញ្ចុកសន្តិភាពអើយឈប់ឈប់អញប្រាប់ឯងឲ្យដឹងរឿងនំបញ្ចុកនឹងរឿងអញទេអើយអញប្រាប់មិនឯងឲ្យដឹងរឿងនំបញ្ចុកនឹងរឿងអញទេអញខំដេកគិនអត់ណត់ទំនេអញខំបោកគេយកលុយមកធ្វើអាចោលមកសៀតអើយកំខែងពេកស៊ីដេកស៊ីដេកអត់អំពើអើយចោលសៀតអើយកំខែងពេកស៊ីដេកស៊ីដេកអត់អំពើបោកប្រាំងភូតភរក្រុមទង្វើចេញមកភ្លីផ្លើអត់ខ្មាំងអៀនណែអាយនិយាយនិញវាមិនត្រូវមកដល់ឥឡូវអញខំឆ្លៀតណាស់អើយនិយ
ាយនេះវាមិនត្រូវមកដល់ឥឡូវអញខំឃ្លាតជាគោបង្កើតឡើងម្ដងទៀតលើកនឹងជាស្នៀតចុងក្រោយគុណស្រាច់ក្រោយរឹងមិនក្រោយក៏ហីទៅមិនបាញ់ងើងើនៅបោបាច់អើយក្រោយរឹងមិនក្រោយក៏ហីទៅមិនបាច់ងើងើនៅបោបាញ់ពេលនេះយើងសូមប្រាំឲ្យស្រេចបើមិនចង់ប្រកាច់ថយចេញទៅអាផ្លូវនេះជាផ្លូវណែធ្លាប់រកស៊ីបោកទិញបោកទីគ្រុំមកលំនៅអើយផ្លូវនេះជាផ្លូវណែធ្លាប់រកស៊ីបោកទិញបោកទីគ្រុំមកលំនៅបោកគេរហូតដល់អស់ផ្លូវចុងក្រោយនេះឥឡូវឯងតាមតាន់ទៀតថ្ងៃនេះជាថ្ងៃអនសាញមេបោកមេខ្លែងមេសន្យាបំពួលសង្គមបង្កើតបញ្ហាទៅដល់ទីណាចំរៃទីនោះយ៉ាហ៊ានគំពីស្ដាយអញផងប្រយ័ត្នអញពួយមកស្មងអើខ្សែបិទមាត់ភ្លាមទៅអាចោចង្រៃអើយមួយថ្ងៃមួយថ្ងៃសាងបញ្ញា